ខ្ញុំឡើងយន្តហោះហើយអ្វីៗចាប់ទុកជាការយល់សប្តិចុះបាយបាយហឺហេតុអីហេតុអីក៏អូនចាក់ចេញពីបងដល់អត់មានប្រាប់បងមួយម៉ាត់សោះយ៉ាងនេះតែអាមេរិកគឺព្រោះតែមិនចង់ឲ្យមានការឈឺចាប់បន្ថែមទៀតនឹងណាជួយចាប់ស្រក់ទឹកភ្នែកវាលជន់ហុងបំបែកស្នែខ្ញុំមានទៀតទេភាពផ្អែមល្ហែមមានពីមុនធ្លាប់ជួបជុំលើត្រនំសុខសានបងខំរត់រួមអូនតែរូបនំនួនរស់សាត់បាត់ប្រានយន្តហោះរស់សន្ធាប់នួនយោកល្យាឆ្ងាយប្រានពីបងបងមិនយល់ចិត្តនឹងស្រីតែហេតុអ្វីទៅថ្លៃដាច់វិញមេត្តាឬភាពទន់ភ្លន់ភាពរាមមិនគ្រប់គ្រាន់ទេចំពោះចិត្តស្រីមាសមេអូនគ្មានទេក្តីស្រឡាញ់បងឈរនៅទីនេះមិនទូស្រំប្រេះអូនទៅគ្មានថ្លៃធ្វើវិញបងស្រក់ទឹកនៃទូមនិញអាកាសក៏យឺតខានលំពេញបំបែស្មែជួយចាប់ស្រក់ទឹកភ្នែកវាលជន់ហុងបំបែស្មែខ្ញុំមានទៀតទេភាពផ្អែមល្ហែមមានពីមុនធ្លាប់ជួបជុំលើត្រនំសុខសាន្តបងខំរត់រួមអូនតែរូបនំនួនរស់សាត់បាត់ប្រាណយន្តហោះរស់សន្ធាប់នាំយកកល្យាឆ្ងាយប្រាណពីបងបងមិនយល់ចិត្តស្រីតែខ្ញុំខាតអ្វីទៅថ្លៃដាច់ដូចមេត្តាឬភាពទន់ភ្លន់ព្រាមរាមិនគ្រប់គ្រាន់ទេចំពោះចិត្តស្រីមានមេអូនគ្មានទេក្តីស្រឡាញ់បងឈរនៅទីនេះមិនទូស្រំប្រេះពេញបំបែស្នេហ៍បងមិនយល់ចិត្តស្រីតើរឿងហេតុអ្វីទៅថ្លៃដាច់នឹងមេត្តាឬភាពទន់ភ្លន់ភាពរាមចិត្តស្រីមានមេអូនគ្មានទេក្តីស្រឡាញ់បងឈរនៅទីនេះមិនទូស្រំប្រេះអូនទៅគ្មានថ្ងៃមើលវិញបងស្រក់ទឹកនៃទុំនេះអាកាសយានខាននំពេញបំបែស្នេហ៍បងមិនយល់ចិត្តស្រីតើរឿងហេតុអ្វីទៅថ្លៃដាច់នឹងមេត្តាឬភាពទន់ភ្លន់ភាពរាមចំពោះចិត្តស្រីមានមេអូនគ្មានទេក្តីស្រឡាញ់បងឈរនៅទីនេះមិនទូស្រំប្រេះអូនទៅគ្មានថ្ងៃធ្វើវិញបងស្រក់ទឹកនៃទូមនិញអាកាសយានខានលំពេញបំ
បែរស្នេហ៍